សួស្តីអ្នកទាំងអស់គ្នាហើយเราជួបគ្នាទៀតហើយយើងធ្វើប្រតិបត្តិទំព័រទី184គេមាន data 1 data 2 data 3 data 4ជាបន្តស្របគ្នាដូចគេរូបណាគេ data 1 data 2 3ហើយនិង4ហ្នឹងគឺស្របគ្នាចូលករណីតម្លៃ x និង y នេះឲ្យលេខឲ្យស្រាប់ប្រឡោះនេះ1 1កន្លះណា1.6 x ដែលគេសួររក2និង y ដែលគេសួររកអញ្ចឹងយើងឃើញថាម៉េចបន្ទាត់ស្របគ្នាជាច្រើនកាត់ដោយថ្នាក់ណា2នោះយើងប្រើគេតាមទ្រឹស្ដីបត់ម្លេះណាតាតាមទ្រឹស្ដីណាបត់តលេះតាតាមតលេះយើងមែនអីគេយើងធ្វើផលធៀបខាងនេះនិងខាងនេះខាងនេះនិងខាងនេះណាអញ្ចឹងយើងទៅសិតថា1លើ1.5ស្មើទៅនឹងអញ្ចឹងបើយើងយកអានេះចែកជាមួយនឹងអានេះចែកផ្នែកខាងនេះគឺដូចគ្នាដែរអញ្ចឹង1.6ហ្នឹងក៏ចែកទៅនឹង x ដែរហើយយើងសួររក x មក x ស្មើទៅនឹងយើងបោះនេះឡើងលើធ្លាក់ចុះក្រោមវិញមកណាអញ្ចឹង1.6គុណជាមួយនឹង1.5ហើយចែកទៅនឹង1តើហើយយើងគិតលេខមកចាអញ្ចឹង1កន្លះមែនទេ1នេះគិតមកយើងស្មើមែន2ចុចអា2ចុចមែន2.4តាបាទហ្នឹងអញ្ចឹងអាហ្នឹងយើងគិតជាអីដាក់តែអត់គេដាក់ប៉ុណ្ណឹងមកតោះតមកយើងធ្វើផលធៀបអានេះមួយទៀតណាផលធៀបវាយើងខាងនេះនិងខាងនេះដូចគ្នាណាតោះអញ្ចឹងក៏មកថាយើងយកអាមួយធៀបមួយអានេះក៏បានយក1.5ធៀបជាមួយនេះក៏បានឬយកទាំងអស់នេះក៏បានស្រេចចិត្តទេព្រោះតលេះសំខាន់ខាងឆ្វេងខាងខាងស្ដាំធ្វើផលធៀបណាសន្មតថាយកអានេះចោះនៅចិត្តឧទាហរណ៍ណាតោះយើងយក1.5នេះយើងធៀបជាមួយនឹងអីគេ y អញ្ចឹងស្មើទៅនឹងអីដូចគ្នាយើងយកផ្នែកខាង x ដែលយើងឃើញនេះគឺ2.4នេះនេះអជាមួយនឹងអីគេជាមួយនឹងលេខ2នេះគ្រាន់ខាងឆ្វេងនិងខាងស្ដាំមែនណាហើយយើងសួររក y មកនាំយើងទីណា y ស្មើទៅនឹងចឹងនេះចែកបោះទៅបានគុណណាតោះចឹង1.5គុណជាមួយនឹង2ចែកជាមួយនឹង2.4តាចឹងនេះយើងចែកលេខទៅយើងអាចសម្រួលក៏បានដែរណាបើមកថា3.0យើងសម្រួលជាមួយនឹងអីគេ2.4ណាអើនេះចុចនេះយើងសន្មតថា30ហើយណានេះក៏បានដែរបើយើងគិតលេខឧទាហរណ៍ណាយើងអាចសម្រួលជាមួយនឹង3បាន6បាន6ដូចអត់ទេណាអេ6បាន6 4ដងណាអញ្ចឹងសម្រួលនឹង6ទៅសម្រួល6យើងបាន0.5សម្រួលនឹង6យើងបាន0.4ណាតោះអានេះយើងសម្រួលនឹង5ហើយសម្រួលនឹង6យើងបានប៉ុណ្ណឹងឬយើងចែកលេខហ្មងក៏បានដែរណាអញ្ចឹងយើង5ចែកជាមួយនឹងអានេះមកយើងបានមែន1.25អើអស់ហើយប៉ុណ្ណាតោះចឹងចំពោះប្រតិបត្តិរបស់យើងគឺមានតែប៉ុណ្្នឹងទេយើងមកជួបគ្នានៅប្រតិបត្តិតទៀតអរគុណ។